រដ្ឋបាលខេត្តពោធិ៍សាត់បានរៀបចំវេទិកាផ្សព្វផ្សាយនៅពិគ្រោះយោបល់អាណត្តិទី3ឆ្នាំទី1របស់ក្រុមប្រឹក្សាខេត្តក្រោមវត្តមានអាដាមមករាប្រធានក្រុមប្រឹក្សាខេត្តនិងលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តតំណាងអាដាមម៉ាធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី16ខែធ្នូឆ្នាំ2019ដែលបានប្រារព្ធធ្វើនៅសាលាក្រុងពោធិ៍សាត់មានអ្នកចូលរួមចំនួន201នាក់អាដាមមករាប្រធានក្រុមប្រឹក្សាខេត្តបានថ្លែងថាយោងតាមអនុក្រឹត្យលេខ216អនក្របកចុះថ្ងៃទី14ខែធ្នូឆ្នាំ2019ត្រង់មាត្រាទី9បានចែងថាក្នុងអំឡុងត្រីមាសទី4នៃឆ្នាំនីមួយនីមួយក្រុមប្រឹក្សាខេត្តត្រូវរៀបចំវេទិកានេះឡើងដើម្បីបង្ហាញពីសកម្មភាពនិងការអភិវឌ្ឍលើគ្រប់វិស័យរបស់ក្រុមប្រឹក្សានិងផ្សព្វផ្សាយជូនប្រជាពលរដ្ឋព្រមទាំងទទួលយកនូវគម្រោងមូលដ្ឋានបានសំណុំពរនិងស្នើសុំអភិវឌ្ឍបន្តដូច្នេះហើយរដ្ឋបាលខេត្តរៀបចំវេទិកាសាធារណៈផ្សព្វផ្សាយនៅពីគ្រូយោបល់នៅសាលាក្រុងនេះឡើងក្នុងគោលបំណងឲ្យក្រុមប្រឹក្សាខេត្តបានជម្រាបជូនអំពីសកម្មភាពរបស់ខ្លួនក្នុងរយៈពេល1ឆ្នាំទៅដល់ក្រុមប្រឹក្សាស្រុកឃុំអ្នកពាក់ព័ន្ធនិងប្រជាពលរដ្ឋព្រមទាំងឆ្លើយបំភ្លឺដោះស្រាយបញ្ហាប្រឈមស្របទៅតាមសំណើនិងសំណូមពរនានាដែលអ្នកចូលរួមតំណាងឲ្យប្រជាពលរដ្ឋបានផ្ដល់មតិយោបល់ដល់កិច្ចដំណើរការកំណែទម្រង់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិអាយដាមបានលើកឡើងទៀតថាសមាជិកសមាជិកាវេទិកាជាតំណាងឲ្យប្រជាពលរដ្ឋត្រូវចាប់អារម្មណ៍បញ្ហាគន្លឹះសំខាន់សំខាន់ដែលក្រុមប្រឹក្សាខេត្តសម្រេចបានកន្លងមកនិងបញ្ហាប្រឈមនានានិងទទួលយកអនុសាសន៍និងសំណូមពរមូលដ្ឋានតេតងទៅនឹងការផ្តល់សេវាសាធារណៈដោយចាត់ទុកថាប្រជាពលរដ្ឋគឺជាកញ្ចក់សម្រាប់ឆ្លុះបញ្ចាំងការបំពេញភារកិច្ចរបស់មន្ត្រីរាជការនៅថ្នាក់ក្រោមជាតិដើម្បីពិភាក្សានិងឆ្លើយតបឲ្យបានទាន់ពេលវេលាចំពោះវិក្មិនតំណាងមន្ទីរអង្គភាពត្រូវតែទទួលយកនិងដោះស្រាយនៅសំណើនិងសំណុំពររបស់មូលដ្ឋានជាមួយគ្នានោះត្រូវខិតខំពង្រឹងស្មារតីសាមគ្គីភាពលើកកម្ពស់គណនេយ្យភាពតម្លាភាពនិងការទទួលខុសត្រូវក្នុងការបំពេញភារកិច្ចដែលប្រកាន់ភ្ជាប់នូវគុណធម៌សីលធម៌មនសិការវិជ្ជាជីវៈភាពស្អាតស្អំទាទំនុកចិត្តនិងភាពកក់ក្តៅដល់ប្រជាពលរដ្ឋជាមួយគ្នានោះត្រូវយល់ដឹងនិងលុបបំបាត់អំពើពុករលួយផ្លាស់ប្តូរអរិយាប័ន្នពីមន្ត្រីទៅជាអ្នកបម្រើសេវាដើម្បីឆ្លើយតបទៅតាមការចង់បានរបស់ប្រជាពលរដ្ឋត្រូវចាត់ទុកថាប្រជាពលរដ្ឋគឺជាចៅហ្វាយរបស់យើងតំណាងសមាជិកសមាជិកាវេទិកាបានលើកឡើងពីសំណួរនិងសំណុំពរមានចំនួន47ករណីត្រូវបានគណៈអធិបតីនិងវិក្មិនគ្រប់មន្ទីរអង្គភាពជុំវិញខេត្តធ្វើការឆ្លើយបំភ្លឺក្នុងនោះសួរផ្ទាល់មាត់មានចំនួន17សំណួរដោះស្រាយបាន 95%ជាលិខិត30សំណួរនិងដោះស្រាយជូនបាន 90% ក្រៅពីនោះក្រុមការងារក៏សាងខ្លឹមសារត្រៀមរៀបចំចងក្រងជារបាយការណ៍លម្អិតដើម្បីផ្ញើជូនក្រសួងមហាផ្ទៃនិងស្ថាប័នពាក់ព័ន្ធបន្តទៀតសូមបញ្ជាក់ថានៅក្នុងវេទិកានេះបានរកឃើញអំពីទុកកង្វល់របស់ប្រជាពលរដ្ឋលើវិស័យសាធារណការរាយនឹងធម្មពលធនធានទឹកប្រៃឈើដីធ្លីបរិស្ថានសុខាភិបាលសិប្បកម្មនិងរដ្ឋបាលក្រុង